ជាប័ណ្ណសូមគ្រប់ជំរាបសួរទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនទូទាំងលោកតាទាំងអស់ជាទីគោរពរាប់អាមបាទគឺរំភើបជំនួសបាទចេញពីលើកពៀនភ្លៀមបពេទ្យជនលីមតិចម៉េងស្រោតមកហុកបៃខ្ចប់ស្លឹកឈូកជាមួយនឹងត្រីងៀតដែលអ្នកម្ដាយបានខ្ចប់តាំងពីខេតមកអោយបាទបាទក្រុមគ្រួសាររបស់បពេទ្យជនលីមតិចម៉េងបាទពិតជាមានការសប្បាយចិត្តជាខ្លាំងបាទ ក្រោយកូនប្រោះទទួលបានការជោគជ័យបាននៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodia Idol រដូវកាលទី4បាទយ៉ាងណាមិញអ្វីដែលគួរឲ្យភ្ញាក់ហល់នោះគឺបាទអ្នកមានគុណរបស់បពេជ្ជជនលឹមតិចម៉េងបានមកគាំទ្រកូនដល់កន្លែងប្រឡងបាទហើយថែមទាំងបានវិិចខ្ចប់ បាយដាក់ស្លឹកឈូកនិងត្រៃងៀតមកឲ្យកូនដល់ភ្នំពេញទៀតបាទឃើញហើយពិតជារំភើបជំនួសបាទបាទជាមួយគ្នានេះបាទយោងទៅតាមការលើកឡើងពីសํานាក់មហាជុនមួយចំនួនបានលើកឡើងថាកញ្ចប់បាយបាទដែលវេចខ្ចប់ដោយស្លឹកឈូកនេះគឺ បាទចង់រំលឹកទៅដល់តិចម៉េងថាកុំឲ្យភ្លេចអតីតកាលលំបាកលំបាកដែលធ្លាប់ឆ្លងកាត់កាលពីនៅហូបបាយស្លឹកឈូកតាមវាលស្រែបាទប្រុសកាលពីក្មេងបាទតិចម៉េងគឺជាក្មេងຄວៀលគោម្នាក់ផងបាទបាទណាស់បាទក្រោយទទួលបានបាយពីអ្នកមានគុណឲ្យបាទបពេទ្យជនលីងតិចម៉េងបានប្រញាប់បើកញ៉ាំយ៉ាងលឿនបាទបន្តពីប្រឡងចប់បាទហើយអ្វីដែលឃើញ បាទអ្វីដែលយើងឃើញនោះគឺតិចម៉េងបានញ៉ាំបាយពိုးពេញតដល់សេចក្តីសុខនិងភាពកក់ក្តៅខ្លាំងបំផុតបាទបាទมันត្រឹមតែប៉ុណ្ណោះបាទលឹមតិចម៉េងបានចែករំលែកបាយឲ្យមិត្តភក្តិរបស់គេញ៉ាំផងដែរបាទនោះគឺសុភិទិ៍បាទដែលជាបុគ្គជនប្រឡងជាមួយគ្នាបាទហើយក៏ជាមិត្តជិតស្និទ្ធខ្លាំងបាទគឺញ៉ាំបាយបន្តើបាទសាច់បន្តើ បាទឃើញហើយគឺរំភើបចំណុះតែម្តងបាទបាទអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនទុកជាលោកតាទាំងអស់បាទឯកសូមជួយបាទចុច subscribe បាទដាក់សញ្ញាកណ្ដឹងបាទដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា